នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីពិតជាមិនធម្មតាគ្រាន់តែបន្តធ្វើការស្វាមីអុកសុគន្ធកញ្ញាគឺពិតជាធំស្អាតដល់ម្លឹងជាការពិតណាស់ប្រិមត្តប្រកាសជាស្គាល់កំពូលតារាចម្រៀងស្រីអ្នកនាងអុកសុគន្ធកញ្ញាដែលនាងគឺជាតារាចម្រៀងស្រីមួយរូបមានឈ្មោះល្បីល្បាញយ៉ាងខ្លាំងហើយក៏មានមហាជនក៏ដូចជាแฟนๆជាច្រើនចូលចិត្តនិងគាំទ្រដល់រូបនាងទោះបច្ចុប្បន្ននាងមានវ័យកាន់តែជ្រេបែបណាយ៉ាងណាមិញនាងបានសម្រេចចិត្តរៀបការកាល2ឆ្នាំទៅហើយដោយពេលនេះនាងក៏ទទួលបានកូនប្រុសម្នាក់ដ៏ខ្ជូតគួរឲ្យស្រឡាញ់ខ្លាំងមិនត្រឹមតែប៉ុណ្ណោះបន្ទាប់ពីរៀបការរួចឃើញថាជីវិតគ្រួសាររបស់នាងកាន់តែមានសុភមង្គលខ្លាំងពីមួយថ្ងៃទៅមួយថ្ងៃស្របពេលដែលមានស្វាមីយល់ចិត្តទោះបីជារវល់នឹងកិច្ចការងារយ៉ាងណាក៏ឆ្លៀតពេលមកមើលថែកូនជំនួសនាងគ្រប់ពេលជាក់ស្ដែងកាលពីពេលថ្មីៗនេះក្រុមហ៊ុនរស្មីហងមាសបានសម្ពោធអគារផ្លូថ្មីបន្ថែមសម្រាប់ក្រុមហ៊ុនដែលស្វាមីរបស់អ្នកនាងអុកសកុនកញ្ញាក៏ជាអគ្គនាយករងរបស់ក្រុមហ៊ុននេះម្នាក់ផងដែរដោយនៅក្នុងនោះតារាស្រីរូបនេះបានធ្វើការបង្ហាញនៅបន្ទប់ធ្វើការរបស់ស្វាមីខ្លួនដែលទើបតែបើកសម្ពោធនៅក្នុងថ្ងៃនេះដោយមើលទិដ្ឋភាពក្នុងបន្ទប់ធ្វើការនេះទៅពិតជាមានបរិយាកាសល្អបន្ទប់ធំទូលាយនិងស្រស់ស្អាតខ្លាំងតែម្ដងចា៎នេះគឺជាទិដ្ឋភាពបន្ទប់ធ្វើការថ្មីរបស់ស្វាមីអ្នកនាងអុកសុគន្ធកញ្ញាគឺលោកអឹងសុកលីលោកគឺជាអគ្គនាយករងនៃក្រុមហ៊ុននឹងទូរទស្សន៍ហងមាសដែលយើងឃើញហើយគួរឲ្យច្រណែនដល់អ្នកនាងអុកសុគន្ធកញ្ញាខ្លាំងណាស់អ្នកនាងគឺជាតារាមួយរូបដែលជោគជ័យគ្រប់មុខតែម្ដងមិនថាតែការងារក៏ដូចជាស្នេហាចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា